คลคลุนจนจิตเวียดนามมาเนี่ยแปะปอนกาดักจินจูนบดละเมอสัตว์เปรย์ขอฉบับในสกกำปงตะใบจนจิตเวียดนามมาเนี่ยตะบานกำลังมูลฐานกองเรียบหัดสกกำปงตะใบทเวกาคลคลุนดอยจบแปะปอนดักจินจูนบดละเมอสัตว์เปรย์ขอฉบับในทั้งไงสกตรังไงตีมาเพย์มวยไข่ตัวลาชนามปีปอนมาเพย์ปีนี่ในวิเลียมเอาดอกมวยหนึ่งมาเพย์ปรามเนี่ยตีปรึกในจำนวนภูมิเกลือคุ้มอันซองสกกำปงตะใบแคดเปรย์เวงจนสงสัยชมัวเฟียงเวียงวีเพชรปรออายุ34ឆ្នាំរស់នៅប្រទេសវៀតណាមប្រភពបានឲ្យដឹងថាដោយមានប័ណ្ណបញ្ជាពីលោកឧត្តមសេនីយ៍ត្រីឈួនកំសានមេបញ្ជាការកងរាជអាវុធហត្ថខេត្តព្រៃវែងលោកវរៈសេនីយ៍ត្រីជាសំណាងមេបញ្ជាការមូលដ្ឋានកងរាជអាវុធហត្ថស្រុកកំពង់ត្របែកបានដឹកនាំសហការបង្ក្រាបបទល្មើសសត្វព្រៃចល័តដោយបានឃាត់ខ្លួនជនសង្ស័យម្នាក់ម៉ូតូមួយគ្រឿងបានដឹកបទល្មើសសត្វព្រៃមានសត្វពស់ចម្រុះចំនួន40គីឡូក្រាមប្រវឹកពីក្បាលលលោកបាយ31ក្បាលនៅចំណុចភូមិក្រើលឃុំអនសោងស្រុកកំពង់ត្របែកខេត្តព្រៃវែងបច្ចុប្បន្នជនសង្ស័យបានប្រគល់ទៅឲ្យប្រធានក្រុមបង្ក្រាបបទល្មើសសត្វព្រៃចល័តដើម្បីកសាងសំណុំរឿងទៅតាមនីតិវិធីសិប្បកម្មសាប៊ូសិថៃធីមានផលិតសាប៊ូបោកអាវសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកអាវម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ